យើងមកមើលពីវិធីងាយៗក្នុងការធ្វើថ្លើមឆាម្រេចខ្ចីធានាតែឆ្ងាញ់ប្លែកចំពោះអ្នកមិនទាន់ Subscribe កុំភ្លេចជួយ Like Subscribe និងរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗនេះម្រេចខ្ចីខ្ញុំបលេះយកគ្រាប់វាសិនចាខ្ញុំបលេះវាអញ្ចឹងហើយឥឡូវយើងមកហាន់ផ្កាកញ្ឆាយរបស់យើងវិញហើយយើងកង់វែងល្មមថ្លើមជប់របស់យើងសិនដាក់ម្សៅឆាពីស្រាបាយចូលទៅក្នុងថ្លើមយើងហើយច្របាច់វាឲ្យចូលគ្នាហើយយើងយកវាទៅលាងទឹកឲ្យស្អាតសិនឲ្យអស់ជាតិឆ្អាបបន្ទាប់មកយើងដាក់ម្សៅឆាមួយស្រាបាយចូលប្រឡាក់ថ្លើមយើងដាក់ឆាយើងក្តៅហើយយើងដាក់ថ្លើមយើងចូលទៅក្នុងពេលដែលខ្ទឹមយើងត្រៀមហើយយើងបងការយកផ្នែកទៅនឹងហើយចេញចូលដាក់ចូលហើយនឹងពីជើងទៅពេលយើងចាក់ថ្លើមចូលហើយអានេះម្សៅឆាខ្ញុំប្រើមួយស្លាបកាហ្វេលាយចូលទឹកឲ្យសព្វហើយចាំចាក់វាចូលថ្លើមឆាម្រេចខ្ចីរបស់យើងបានចាក់រួចរាល់ហើយដួសដាក់ចានអរគុណចំពោះការទស្សនា